Ok này tao nghĩ là dân cho mọi người đi print plan hay là làm thi Autocade tại plan đi nhưng mà bán cũng không ai nhé nhưng còn được trên print đi hay ca để print cứ file đó cứ cho để cũ dân dân mơ thì là cũ thì là bị print đó nhiều chẳng chia đầm bốn nơi non cầm thì Autocade nhưng đâu vừa hoặc là trong đó print toolនៅក្នុង Autocade មកយើង print គឺយើងត្រូវ export វាសិនគឺ export ទៅ PDF អញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំថាយើង export ទៅ PDF ហើយគឺយើងមានសិទ្ធិ print បានអាច print បានអញ្ចឹងយើងទៅមើលបងប្អូនឥឡូវយើងមើល plot វាមាន2គឺខាងឆ្វេងមួយខាងស្ដាំមួយដែលគេគូសតែអាគារផ្សេងគ្នាមិនដឹងខ្ញុំអត់សូវដឹងខាងណាដែរតែនេះជាការបង្ហាញពីការ print អូខេឥឡូវខ្ញុំចាប់ផ្ដើម print ពីក្បាលដំបូងហ្នឹងពីចាប់ផ្ដើមពីក្បាលនៅខាងឆ្វេងដៃហើយយើងចូលទៅកាន់ file ហើយយើងយក print យើងអ្នកទាំងអស់គ្នាចាំយើងចុចលើ print មកកុំចុចយកអាមកជួយហើយយើងចុចលើ print មកហើយអ្នកទាំងអស់គ្នាអាច select យកពាក្យថា print to PDF ណា print to PDF អញ្ចឹងអូខេយើងរើសយកទំហំ A3 ហើយយើងអាចចុចអូខេយើងចុចកន្លែង Windows ហ្នឹងមកយើងរើសកន្លែងនេះយើងគូសត្រឹមណាដែលយើងអាច print បានមើលដល់ទីនេះបងមើលដងមួយខ្ញុំធ្វើឲ្យច្រើនផងតែឥឡូវខ្ញុំទៅ file ដែលខ្ញុំ save ត្រូវ save ទុកក្នុងការដែលគឺដល់ save ទុកខ្ញុំទុកនៅក្នុង drive scan ចឹងយើងបង្កើត file មួយដើម្បីងាយស្រួលយើង save អានជា PDF មកយើង save ចាប់ពីលេខ1រហូតដល់លេខចប់ចឹងដើម្បីឲ្យវារត់តាមដំណើរអញ្ចឹងបន្ទាប់មកនៅក្នុង file ផ្សេងៗទៀតនៅក្នុងឯកសារឬក៏ file ផ្សេងៗទៀតនេះគឺយើង export ដូចគ្នាយើងចូលទៅ printer ហើយយើងរើសឃើញចុចកន្លែង window តែបងប្អូនត្រូវចាំចុចកន្លែង window បងប្អូនត្រូវរើសកន្លែង fit window ផង fit ផងដើម្បីឲ្យវាពេញ page ចឹងណាបើសិនជាយើងអត់ចុចទេវាពិបាកពេលដែលយើង print មកវាអត់ពេញកណ្ដាស់ A3 ចឹងណាបើយើងកំណត់ A3 វាអត់ពេញ A3 បើយើង tick កន្លែង fit មក fit page មកវាពេញមុខចឹងវាអត់អាចមើលដល់តាមការ print ឡងចឹងសម្រាប់អ្នកដែលធ្វើការខាងវិធី print អាចយកទៅសិក្សារៀនសូត្របន្ថែមទៅដំណាក់កាលទៅក្នុងការ print ខ្លះយើងអត់ចេះលក្ខណៈថាយើងអត់ចេះ plan ឬក៏អត់ plan តែយើងឆ្នៃក៏ជាការងាយស្រួលមួយសម្រាប់របស់យើងទាំងអស់គ្នាអូខេអ្នកនរគ្នាអាចគូមើលបានរបស់នេះគឺជាការ print
ok như tao kia ở lâu dương châu cho mơ pha để làm sale ti mua để dương châu tới non cô cùng non đồng bay ở mơ được pha mấy ông bây giờ có chấm như là có một tí cùng vậy pha chấm không chập đâm không bàn gì mua hai cái bệnh nhân chập đâm không bán để sao em không bán thì dương print ở đây nhiều lắm bây giờ print mua ai dương cho làm lòng vào cái trong dân không bán cho nên một pha đấy hay dân chập đâm print gì chứ là lại mình mua được cái công cụ đâm là cả không bán chứ dân không bán là dân không bán là dân bán là dân tôi được print mình xin nhóm mình xin hành nhóm dân hay được option về bán thì xin cũng hay giờ hay được hay đó hiện bạn xem thành có ai rồi crowd rồi standard của bạn cho nó bởi nhóm rất hay mình xin mong muốn nào đó hay việc như khổ cho nó chẳng được sự việc ra hay được ở trên cái standard của ta chẳng được người còn nhớ chỉ cao print và yang kita juga export trên màu chẳng rồi សម្រាប់ខ្ញុំតែងតែ export ចឹងតែសម្រាប់បងប្អូនវិញមកថាការដែលបងប្អូនយក print បងប្អូន print មកទេហើយសម្រាប់ខ្ញុំតែងតែ export វាចេញជា PDF រួចហើយទើបយើងចាប់ផ្ដើមធ្វើការ combine វាចុងក្រោយហ្នឹងហើយយើង print វាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញតែប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងចាប់បានដល់គ្នាហើយចេះ print ឡើងវិញទោះយើងអត់ទាន់ចេះ print ឡើងដែរតែយើងគួរចេះ print ឡើងអញ្ចឹងយើងសូមបញ្ចប់វីដេអូនេះតែប៉ុណ្ណឹងសម្រាប់អ្នកដែលមកចូលមើលដល់គ្នាសូមជួយចុច subscribe ដល់គ្នាដើម្បីទទួលបាននូវវីដេអូថ្មីៗហើយនឹងបទពិសោធន៍ការងារផ្សេងៗទៀតខ្ញុំនឹងអាចទៅទៀតហើយសូមថាបងប្អូនជួយចុច like ជួយ subscribe ដល់គ្នាដើម្បីជាប្រយោជន៍ដល់ការសិក្សារៀនសូត្រហើយជាការលើកទឹកចិត្តដល់ខ្ញុំបានដល់